សូមជូនរឿងព្រេងតាក់ទងទៅនឹងតុងក្រពើកាលនោះម្ចាស់ផែនដីនេះឈ្មោះថាក្រុងពាលីព្រះពុទ្ធជាម្ចាស់ព្រះអង្គបានត្រាស់ដឹងនៅក្នុងលោកកាលបើទ្រង់ឃើញក្រុងពាលីគឺជាមនុស្សវង្វេងតែមាននិស្ស័យគួរព្រះអង្គប្រោសបានទើបប្រាឧបាយសូមបិណ្ឌបាតដីដោយពោលពាក្យថាក្រុងពាលីតថាគតសូមដីនេះចំនួនប៉ុនជីពោផងបានទីក្រុងពាលីក៏ឆ្លើយថាសាមណៈយកដីធ្វើអ្វីតូចម្លេះទើបព្រះអង្គមានពុទ្ធិកាថាតថាគតចង់បានធំដែរតែមិនហ៊ានសូមបើដូច្នេះតថាគតសូមចំនួន3ជំហានចុះក្រុងពាលីក៏ឆ្លើយថាព្រះអង្គអង្គុយចុះទើបព្រះពុទ្ធជាម្ចាស់សំដែងបដិហាឈានយកផែនដីទាំងមូលបានតែត្រឹមចំនួន2ជំហានកន្លះអស់ផែនដីក្រុងពាលីទាល់ប្រាជ្ញាក៏គិតថាផែនដីរបស់អញនេះបើឃើញធំណាស់ចុះហេតុអ្វីបានជាតូចម្លេះសូម្បីតែលើកថ្វាយព្រះពុទ្ធចំនួន3ជំហានក៏មិនគ្រប់ផងក្រុងពាលីចិញ្ចឹងគិតតែម្នាក់ឯងដូច្នេះហើយក៏ភៀសខ្លួនដើរចេញអំពីភពផែនដីដែលត្រូវបានទៅព្រះពុទ្ធរួចខ្លួនឯងក៏អស់ដីនៅតាំងពីត្រឹមនោះមកទើបកាលាខ្លួនទៅជាក្រពើនៅក្រៅកណ្ដាប់ចក្រវាលព្រះសាមណគោតមទ្រង់ជ្រាបច្បាស់ដូច្នេះក៏ទៅតាមទៀតក្រពើយល់ថានេះគឺមិនមែនជានរណាទេប្រកាសជាសាមណនោះហើយទើបសួរទៅថាចុះសាមណមកទីនេះធ្វើអ្វីសូមយកដីយើងទាំងអស់ទៅហើយហើយយើងក៏មកសំងំនៅក្នុងទឹកឯនេះតើសាមណចង់បានទឹកនេះទៀតឬបានជាមកតាមយើងដូច្នេះព្រះសាមណគោតមឆ្លើយថាតថាគតមកនេះដោយបំណងពឹងក្រពើឯងតើពឹងការអ្វីពឹងឲ្យចំឡងពឹងពុំបានទេទើបជួលឲ្យអាហារស៊ីទៅបានមិនអីទេចាំតថាគតឲ្យអាហារឆ្ងាញ់ដល់អ្នកឯងស៊ីក្រពើនឹងព្រះសម្មាសម្ពុទ្ធក៏ព្រមព្រៀងគ្នាហើយក្រពើក៏ប្រាប់ទៅព្រះអង្គថាជីកក្បាលខ្ញុំមិនបានទេព្រះសម្មាសម្ពុទ្ធក៏ឆ្លើយថាធម្មតាម្ចាស់ឈ្នួលស្រេចតែនឹងចិត្តចង់ជីកត្រង់ណាក៏បានដែរឯងស៊ីឈ្នួលគេមិនត្រូវប្រកែកទេក្រពើទាល់គំនិតដោយការព្រមព្រៀងគ្នាជាស្រេចទៅហើយរកនិយាយមិនរួចម្ល៉ោះហើយត្រូវតែស៊ូទ្រាំទៅតាមកម្មព្រះពុទ្ធព្រះអង្គក៏ឡើងជិះលើក្បាលក្រពើធ្ងន់មហាធ្ងន់ព្រោះកម្លាំងអត្រិតក្រពើក៏ជ្រមុជចុះទៅក្នុងទឹកជ្រៅព្រោះធ្ងន់និងទ្ងន់ពុំបានក៏ទទួលសូមចុះចាញ់ចំពោះព្រះអង្គក្នុងពេលនោះបំណងរបស់ក្រពើចង់ឲ្យព្រះពុទ្ធព្រះអង្គជិះខ្នងតែព្រះអង្គមិនព្រមដោយចង់ឈ្នះក្រពើទើបជិះក្បាលព្រះសម្មាសម្ពុទ្ធជ្រាបច្បាស់ថានិស្ស័យរបស់ក្រុងពាលីចុះក្នុងសំណាញ់ញៀនរបស់ព្រះអង្គហើយទើបព្រះអង្គទ្រង់សម្ដែងធម៌ប្រោសអំពីអរិយសច្ចៈធម៌4យ៉ាងក្រពើមានសេចក្តីជ្រះថ្លាចំពោះព្រះអង្គក៏ដកចង្កូមទាំង4ថ្វាយនៅក្នុងពេលនោះទៅព្រោះមូលហេតុដូច្នេះហើយបានជានៅពេលធ្វើបុណ្យបូជាខ្មោចត្រូវមានតងក្រពើព្រោះត្រូវការអាស្រ័យទៅនឹងផែនដីឯកិច្ចការសពសារពើដូចជាសង់ផ្ទះសាលាជាដើមនៅលើផែនដីក៏ត្រូវឲ្យសែនក្រុងពាលីជាម្ចាស់ផែនដីទើបបានសេចក្តីសុខ